ឃើញរូបឡានពីរគ្រឿងក្នុងក្រវិលកំពង់បើកទាំងពីរគ្រឿងពីប៊ូស្ត្រង់ហួសចិត្តណាស់ព្រះអើយប្តីប្រពន្ធមួយគូត្រូវរង្វាន់ឡានថ្មីមួយគ្រឿងសោះទៀថែមឡានមួយគ្រឿងទៀតអំឡុងពេលក្រុមការងារប៊ូស្ត្រង់ចុះមកពិនិត្យក្រវិលកំពង់ដល់ផ្ទះពួកគាត់ប្តីប្រពន្ធមួយគូនេះប្រពន្ធឈ្មោះម៉ៅសុខុនអាយុ51ឆ្នាំមុខរបរជាអ្នកអនាម័យនិងប្តីឈ្មោះសោមានអាយុ58ឆ្នាំមុខរបរជាសន្តិសុខបច្ចុប្បន្នរស់នៅភូមិអង្គតាគៀតសង្កាត់កន្តោកខណ្ឌកំពូលរាជធានីភ្នំពេញបងស្រីសុខុនបានប្រាប់ថាក្រោយពីសម្រាកការងារហត់ខ្លាំងពេកក៏ទិញប៊ូស្ត្រង់ត្រជាក់ត្រជាក់ញ៉ាំបើកម្លាំងកោះភ្លៀមឃើញរុកឡានពីរគ្រឿងក្នុងក្រវិលកំប៉ុងក៏រត់ស្រែកប្រាប់ប្តីផ្អើលពេញភូមិរហូតក្រុមហ៊ុនចុះមកពិនិត្យក្រវិលកំប៉ុងទើបដឹងថាគាត់ត្រូវរង្វាន់ឡានថ្មីខ្លាញ់គោមួយគ្រឿងមិនមែនពីរគ្រឿងឡើយព្រោះរូបឡានក្នុងក្រវិលកំប៉ុងគ្រាន់តែបញ្ជាក់ថាគាត់ត្រូវរង្វាន់ឡានប៉ុណ្ណោះប៊ូស្ត្រង់ឆ្ងាញ់ខ្លាំងចែករង្វាន់ឡានថ្មីខ្លាញ់គោដល់ផ្ទះអតិថិជនពិតៗដូច្នេះចង់ឆ្ងាញ់ចង់បានឡានថ្មីជិះញ៉ាំប៊ូស្ត្រង់ប៊ូស្ត្រង់ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award ប៊ូស្ត្រង់ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា